សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃអង្គារទី3ខែតុលាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ជាមុនសិនលោកហ៊ុនសែនប្រកាសចាប់ខ្លួនមនុស្សមួយចំនួនទៀតដែលរួមគំនិតក្បត់ជាតិលោកស្រីមួសុខួរថាសោកស្ដាយដែលសម្ដេចក្រមព្រះចូលដៃបំផ្លាញលទ្ធិប្រជាធិបតេយ្យលោកហ៊ុនសែនបន្ទោសពលរដ្ឋថាទិញបន្លែមិនចេះពិនិត្យជាតិគីមីភោជនីយដ្ឋានមួយទៀតរបស់កូរ៉េខាងជើងនៅវៀតណាមត្រូវបានបិទទ្វាររដ្ឋាភិបាលកាតាឡានប្រកាស 90% នៃប្រជាជនទៅបោះឆ្នោតគាំទ្រឲ្យផ្ដាច់ខ្លួនពីអេស្ប៉ាញព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិជាដំបូងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី2ខែតុលាឆ្នាំ2017នេះបានប្រកាសថានឹងចាប់មនុស្សមួយចំនួនទៀតដែលបានរួមគំនិតក្បត់ជាតិនិងចូលដៃជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីយ៉ាងដូចនេះបានធ្វើឡើងក្នុងពេលដែលលោកអញ្ជើញជាអធិបតីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅសន្តាគារនិងរមណីយដ្ឋានរបស់ក្រុមហ៊ុនសុខានៅក្នុងខេត្តសៀមរាបគួនសម្បូររាយការណ៍លម្អិតជូនព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃច័ន្ទនេះបានគូបញ្ជាក់ថារដ្ឋាភិបាលនឹងមិនអនុញ្ញាតឲ្យបុគ្គលណាមួយមកបំផ្លាញសន្តិភាពនៅកម្ពុជាទេហើយក៏មិនមែនបញ្ចប់ត្រឹមការចាប់ខ្លួនមនុស្សម្នាក់ដែរលោកនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាបទល្មើសនេះគឺជាការរៀបចំមានលក្ខណៈជាប្រព័ន្ធដើម្បីបំផ្លាញសន្តិភាពនៅកម្ពុជាដូច្នេះរដ្ឋាភិបាលមិនអនុញ្ញាតឲ្យអ្នកណាធ្វើជាខ្ញុំបំរើបរទេសដើម្បីបំផ្លាញខ្មែរគ្នាឯងឡើយប្រមុខរដ្ឋាភិបាលកម្ពុជារូបនេះបានប្រមានទៀតថាមិនឲ្យអ្នកណាមកធ្វើជាជនឧទាមក្នុងទីក្រុងទេឧទាមក្នុងទីក្រុងតាមរយៈបដិវត្តពណ៌មិនអាចធ្វើបានចេញដាច់ខាតហើយក៏មិនអនុញ្ញាតឲ្យឧទាមនៅក្នុងទីក្រុងបំផ្លាញសន្តិភាពនិងសន្តិសុខជាតិដែរសូមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយើងមិនអនុញ្ញាតនិងមិនប្រល់ឱកាសឲ្យអ្នកណាក៏ដោយដែលបំផ្លាញដល់សន្តិសុខជាតិរបស់នោះទេយើងមិនប្រល់ឱកាសដាច់ខាតហើយហើយយើងបាននឹងកំពុងធ្វើសកម្មភាពតទៅទៀតមិនមែនបញ្ចប់តាំងចាប់មនុស្សម្នាក់ទេសុំប្រាំឲ្យហើយមិនមែនបញ្ចប់តាំងចាប់ខ្លួនមនុស្សម្នាក់ទេព្រោះនេះជាការរៀបចំនឹងធ្វើសកម្មភាពជាប្រព័ន្ធតែប៉ុណ្ណោះដូច្នេះខ្ញុំនិយាយប៉ុណ្ណេះអាចយល់បានអ្នកដទៃអាចយល់បានហើយកំពុងតែប្រើភាពចម្លើយនៅតំបន់3ខេត្តរួចហើយកំពង់ធំព្រះវិហារនិងម្សិលមិញនៅសៀមរាបនឹងតែម្ដងនៅសៀមរាបប៉ុន្តែសូមបញ្ជាក់ជូនឲ្យហើយមិនតាំងបញ្ចប់មិនបញ្ចប់តាំងចាប់មនុស្សម្នាក់នេះរឿងវាមានសំណុំរបស់វាការរៀបចំសកម្មភាពជាប្រព័ន្ធយើងមិនអនុញ្ញាតហើយអ្នកឯងបន្តនៅអំពើក្បត់និងបំផ្លាញជាតិបំផ្លាញសន្តិសុខនោះទេមានសន្តិភាពទើបមានការអភិវឌ្ឍគួរក៏សង្កល់ថាការប្រមានចាប់ខ្លួនបន្ថែមពីសំណាក់ប្រមុខរដ្ឋាភិបាលកម្ពុជាពេលនេះទោះបីជាលោកថ្លៃមិនចំឈ្មោះតែគេអាចស្មានដឹងថាគឺសម្ដៅទៅលើលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលរដ្ឋាភិបាលចាប់ប្រកាន់ពីបទក្បត់ជាតិនិងជាដំណើរនៃសញ្ញាបដិវត្តពណ៌នៅក្នុងប្រទេសកម្ពុជាដែលមានអាមេរិកនៅពីក្រោយប៉ុន្តែយ៉ាងណាក្ដីសម្រាប់គណៈបក្សសង្គ្រោះជាតិបានបដិសេធចំពោះការចាប់ប្រកាន់នេះហើយបានចាត់ទុកការចាប់ខ្លួននិងចោទប្រកាន់ទៅលើលោកកឹមសុខាគឺជាការអនុវត្តផ្ទុយទៅនឹងស្មារតីរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃប្រទេសកម្ពុជាហើយថាក្រុមសមាជិកសភាគណៈបក្សសង្គ្រោះជាតិបានត្រៀមខ្លួនជានិច្ចក្នុងការដោះស្រាយបញ្ហារវាងខ្មែរនិងខ្មែរជាពិសេសលើបញ្ហាជាតិធំៗព
ដមានជាបន្តនេះគណៈបកសង្គ្រោះជាតិនឹងដាក់លិខិតទៅតុលាការនៅថ្ងៃទី3ខែតុលាម្ដងទៀតដើម្បីស្នើសុំសួរសុខទុក្ខលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនៅសប្ដាហ៍ក្រោយនេះបើតាមលោកស្រីមួសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុវិយោនៅព្រឹកថ្ងៃទី2ខែតុលានេះតទៅនេះសូមស្ដាប់សំឡេងលោកស្រីមួសុខហួរដូចតទៅខ្ញុំមិនថាជាការបរាជ័យទេខ្ញុំនិយាយជាការបរាជ័យខ្ញុំធ្ងន់ណាស់ចា៎វាមិនមែនបរាជ័យទេយើងជឿនិយាយថាយើងមិនដាក់ទៅជាធัวយើងខ្ញុំនឹងដាក់នៅថ្ងៃនេះខ្ញុំដាក់ទៀតខ្ញុំខ្ញុំដាក់ទៀតសម្រាប់ខ្ញុំចាំចាំថ្ងៃនេះគឺនៅថ្ងៃច័ន្ទគឺមានលោកស៊ុំសូរិណាមិនដឹងថាចាអញ្ចឹងនៅគណៈបាសង្គ្រោះជាតិនឹងដាក់លិខិតនៅថ្ងៃនេះទៀតជាថ្ងៃស្អែកចុះថ្ងៃស្អែកសម្រាប់សកម្មក្រោយលោកជំទាវដឹងទេអំពីស្ថានភាពសុខភាពរបស់អាដាមកឹមសខារហូតដល់ពេលនេះយ៉ាងម៉េចហើយចាពេលថ្ងៃយើងជួបសន្តិភាពមិនមែនជាសុខភាពមួយធម្មតាបានទេប៉ុន្តែអារម្មណ៍ហើយនិងសំខាន់ជំនះនៅអាដាមប្រតិរបស់លោកកឹមសខានៃអំណងណាក់ក៏ដែរគឺសម្រាប់ជាតិក្នុងស្មារតីជាអ្នកជាតិស្ដីចា៎គន្លងមកគណៈបកសង្គ្រោះជាតិក៏ធ្លាប់ដាក់លិខិតស្នើសុំសួរសុខទុក្ខលោកកឹមសុខាដែរប៉ុន្តែត្រូវបានបដិសេធបើតាមចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបញ្ជាក់ថាមូលហេតុដែលមិនអនុញ្ញាតឲ្យចូលជួបសួរសុខទុក្ខនោះព្រោះតែសំណុំរឿងកំពុងស្ថិតនៅក្នុងចំណាត់ការស៊ើបសួរនិងស្រាវជ្រាវប្រមូលភស្តុតាងនានាហើយចៅក្រមមិនទាន់បានសាកសួរជនត្រូវចោទនៅឡើយហេតុនេះហើយការចូលជួបឬសួរសុខទុក្ខអាចអនុញ្ញាតឲ្យតែមេធាវីនិងក្រុមគ្រួសារជនត្រូវចោទដែលមិនតាក់ទិនក្នុងរឿងនេះតែប៉ុណ្ណោះសម្រាប់អ្នកដតីផ្សេងទៀតការចូលជួបសួរសុខទុក្ខអាចអនុញ្ញាតឲ្យបានក្រោយពីចៅក្រមបានបំពេញកិច្ចចាំបាច់មួយចំនួនសិនលោកកឹមសុខាត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកណ្ដាលអាត្រាថ្ងៃទី3ខែកញ្ញាឆ្នាំ2017កាត់មកទល់ថ្ងៃទី3ខែតុលានេះមានរយៈពេល1ខែហើយដែលលោកត្រូវបាននាំទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារត្រពាំង plong ចាប់តាំងពីស្ថិតនៅក្នុងពន្ធនាគារលោកកឹមសុខាមិនត្រូវបានអនុញ្ញាតឲ្យជួបសមាជិកសមាជិកាគណៈបករូបណាទាំងអស់លើកលែងតែក្រុមគ្រួសារនិងមេធាវីរបស់លោកចំនួន3រូបប៉ុណ្ណោះលោកកឹមសុខាត្រូវបានចោទប្រកាន់ពីបទសន្តិតិភាពជាមួយបរទេសតាមមាត្រា443នៃក្រមព្រហ្មទណ្ឌដែលអាចប្រឈមនឹងការជាប់ពន្ធនាគារពី15ទៅ30ឆ្នាំចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VO FM ដោយឡែកលោកស្រីមួសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិថ្លែងថាលោកស្រីមានការសោកស្ដាយបំផុតដែលព្រះអង្គសម្ដេចក្រមព្រះចូលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការលើកឡើងបែបនេះក្រោយពេលដែលគណៈបកហ៊ុនសំពេចរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋក្រុងដាក់ពាក្យប្តឹងទៅតុលាការកំពូលដើម្បីស្នើសុំរំលាយគណៈបកសង្គ្រោះជាតិលោកស្រីមួសុខហួរយល់ថាទង្វើរបស់សម្ដេចក្រមព្រះបែបនេះជាការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយថាបើព្រះអង្គមិនបានមានបន្ទូលចូលរួមឲ្យមានការដោះលែងអ្នកប្រជាធិបតេយ្យទេយ៉ាងហោចណាស់សូមទ្រង់នៅឲ្យស្ងៀមប្រសើរជាងតទៅនេះសូមលោកអ្នកនាងស្ដាប់ការលើកឡើងរបស់លោកស្រីមួសុខហួរបន្ថែមដូចតទៅសូមរៀបការចូលថ្ងៃណាសូមថ្ងៃបុព្វតតែព្រះអង្គសម្ដេចព្រះព្រះលោកពុទ្ធតែជាជនថាចាំចូលគុំនៅក្នុងចាក់ដាក់ជាបន្តឲ្យយកគណៈកម្មសង្ឃជាតិទៅចូលតារាណាបើសិនជាព្រះអង្គលោកនៅមានហេតុតែនៅមានក៏ដល់ថាទេដល់ពុទ្ធបំរើប្រជាជាតិយើងជាសាសនាព្រះមហាក្សត្រសូមព្រះអង្គកុំចូលរួមនៅក្នុងការបំពេញបំផាអ្នកប្រជាធិបតេយ្យសូមព្រះអង្គចូលរួមជាមួយនឹងខ្ញុំនៅក្នុងការការពារជាតិសាសនាព្រះមហាក្សត្រសូមព្រះអង្គយ៉ាងខ្លាំងនៅជាទៅបងប្អូនយើងជាទៅទុកអរគណៈបកប្រែជាតិជួយទៅតែយើងព្រះអង្គជាទៅណាយើងខ្ញុំចង់គោរពចង់ថ្លែងអង្គមតែបើសិនជាព្រះអង្គចូលរួមនៅក្នុងការអរមានការបំពេញជាតិយើង
ច់ចំនួន3ផ្សេងគ្នារបស់ក្រសួងមហាផ្ទៃនៅថ្ងៃទី2ខែតុលានេះបានបញ្ជាក់ថាគណៈបកនយោបាយចំនួន20ត្រូវលុបឈ្មោះចោលស្របតាមមាត្រា19ថ្មីនៃច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងមាត្រា20នៃច្បាប់ស្ដីពីគណៈបកនយោបាយនិងគណៈបកចំនួន2ផ្សេងទៀតលុបឈ្មោះចោលតាមសំណើរបស់សមាជិកគណៈបកព័ត៌មានពិតទាន់ហេតុការណ៍និងប្រកបដោយវិជ្ជាជីវៈសូមស្ដាប់វិទ្យុ VO FM ព័ត៌មានជាបន្តនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបនៅថ្ងៃទី6ខែតុលាខាងមុខនេះនឹងមានរៀបចំកិច្ចប្រជុំផ្សព្វផ្សាយការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ស្ដីពីបណ្ដឹងតាក់ទងនឹងបញ្ជីបោះឆ្នោតដំបូងនីតិវិធីនៃការសុំចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈរឈ្មោះបណ្ដឹងតាក់ទងនឹងការចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតសូមបញ្ជាក់ថាកិច្ចប្រជុំនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី6ខែកញ្ញាក្រោមវត្តមានលោកគួយប៊ុនរឿនអនុប្រធានកជបនិងជាប្រធានដឹកនាំអង្គប្រជុំព័ត៌មានជាបន្តទៅទៀតនេះលោកហ៊ុនសែនហាក់បន្ទោសលើពលរដ្ឋដែលទិញបន្លែបង្ការនៅលើទីផ្សារមិនចេះពិនិត្យជាតិគីមីដោយខ្លួនឯងហើយចាំតែបន្ទោសរដ្ឋាភិបាលលោកក៏បានប្រកាសស្នើសុំឲ្យប្រជាពលរដ្ឋបញ្ឈប់ការទិញបន្លែបង្ការមានជាតិគីមីប៉ុន្តែអ្នកជំនាញកសិកម្មថាការទទួលខុសត្រូវរបស់ពលរដ្ឋជារឿងមួយប៉ុន្តែការស្ដីបន្ទោសពលរដ្ឋខ្មែរពីការទិញបន្លែត្រីសាច់ដោយមិនចេះពិនិត្យសារធាតុគីមីនេះហាក់បង្ហាញពីការមិនទទួលខុសត្រូវរបស់រដ្ឋាភិបាលលើការទប់ស្កាត់បញ្ហានេះនាពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដែលរៀបចំដោយខាត់សុធីនៅក្នុងនីតិហេតុការសំខាន់ With you Video FM ព័ត៌មានឈានមុខព័ត៌មានជាបន្តទៅទៀតនេះរដ្ឋាភិបាលបានទទូចអំពាវនាវឲ្យម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនគ្រប់ប្រភេទណែនាំអ្នកបើកបររថយន្តដឹកជញ្ជូនរបស់ខ្លួនកុំឲ្យប្រើប្រាស់គ្រឿងញៀននិងស្នើសុំឲ្យក្រុមហ៊ុនដឹកជញ្ជូនទាំងនោះបិទខិត្តប័ណ្ណផ្សព្វផ្សាយយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់តាមរថយន្តផងដែរសេងបារាំងរាយការណ៍លម្អិតជូនព័ត៌មាននេះដោយមើលឃើញករណីគ្រោះថ្នាក់ចរាចរណ៍ដែលតែងតែកើតមានឡើងជាបន្តបន្ទាប់ដោយសារតែអ្នកបើកបរខ្លះប្រើប្រាស់គ្រឿងញៀនខ្លះងងុយដេកខ្លះមិនគោរពច្បាប់ចរាចរណ៍និងខ្លះទៀតគ្មានសីលធម៌ក្នុងការបើកបរជាដើមដោយមើលឃើញបែបនេះលោកស៊ុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការតាមរយៈលិខិតបានស្នើសុំឲ្យក្រុមហ៊ុនដឹកជញ្ជូនទាំងអស់ត្រូវណែនាំអ្នកបើកបររថយន្តដឹកជញ្ជូនរបស់ខ្លួនកុំឲ្យប្រើប្រាស់គ្រឿងញៀននៅក្នុងនោះដែរលោកស៊ុនចន្ទថុលក៏បានណែនាំឲ្យម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនទាំងអស់ប្រាប់ទៅអ្នកបើកបររបស់ខ្លួនបើកបរឲ្យមានសីលធម៌ចេះគោរពច្បាប់ចរាចរណ៍និងជាពិសេសកុំឲ្យប្រើប្រាស់គ្រឿងញៀនខុសច្បាប់គ្រប់ប្រភេទដូចជាកញ្ឆាអាភៀនហេរ៉ូអ៊ីនកាកូអ៊ីនប្រេងម្រះព្រៃជាដើមលើពីនេះក្រសួងក៏បានស្នើដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនទាំងអស់ឲ្យបិទខិត្តប័ណ្ណផ្សព្វផ្សាយពីគ្រោះថ្នាក់នៃការប្រើប្រាស់គ្រឿងញៀននៅតាមជញ្ជាំងរថយន្តរបស់ក្រុមហ៊ុនផងដែរម្យ៉ាងវិញទៀតដើម្បីរួមចំណែកកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ក្រសួងសាធារណការនិងដឹកជញ្ជូននឹងបញ្ជូនក្រុមការងារចុះផ្សព្វផ្សាយអប់រំបង្ការការប្រើប្រាស់គ្រឿងញៀនខុសច្បាប់របស់ខ្លួនចុះទៅពិនិត្យតាមក្រុមហ៊ុនដឹកជញ្ជូនទាំងអស់តាមកម្មវិធីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី2របស់រដ្ឋាភិបាលក្រសួងសង្គមថាក្រុមហ៊ុនដឹកជញ្ជូននិងអ្នកបើកបរនឹងសហការល្អជាមួយក្រសួងដែលនឹងចុះត្រួតពិនិត្យតាមក្រុមហ៊ុនដឹកជញ្ជូនទាំងអស់នាពេលខាងមុខនេះគួរជំរាបជូនថាបញ្ហាគ្រឿងញៀនបានក្លាយទៅជាបញ្ហាដ៏គួរឲ្យព្រួយបារម្ភមួយនៅក្នុងប្រទេសកម្ពុជាដោយសារតែបញ្ហាគ្រឿងញៀននេះបានរីករាលដាលតាំងពីទីក្រុងរហូតទៅដល់ជនបទដើម្បីប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននេះរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវផែនការយុទ្ធនាការលើកទី1រយៈពេល6ខែកាលពីដើមឆ្នាំ2017នេះផងដែរបើយោងតាមរបាយការណ៍រដ្ឋាភិបាលបានបង្ក្រាបបទល្មើសគ្រឿងញៀនប្រមាណ 4,000 ករណីនិងចាប់បានជនសង្ស័យជិត 10,000 នាក់ចំនួននេះបានកើនឡើងប្រមាណពាក់កណ្ដាលបើធៀបទៅនឹងឆមីទី1ឆ្នាំ2016កន្លងទៅដោយឡែកព័ត៌មានមួយទៀតរយៈពេល9ខែឆ្នាំ2017នេះចំនួនដែលទទួលបានពីការទិញបានចូលទស្សនារមណីយដ្ឋានអង្គររបស់ភ្ញៀវទេសចរអន្តរជាតិមានចំនួនជាង70លានដុល្លារនិងចំនួនភ្ញៀវទេសចរមានរហូតដល់ជាង1លាននាក់ដែលមានការកើនឡើងខ្ពស់បើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2016
ការកើនឡើងនៅចំនួនភ្ញៀវទេសចរបែបនេះសបញ្ជាក់ឲ្យឃើញថាវិស័យទេសចរនៅកម្ពុជាកំពុងតែមានការរីកចម្រើនហើយចំណូលដែលទទួលបានពីវិស័យឧស្សាហកម្មគ្មានផ្សែងមួយនេះក៏បានរួមចំណែកដល់សេដ្ឋកិច្ចកម្ពុជាមួយផ្នែកផងដែរថាចន្ទធីរាយការណ៍លម្អិតជូនព័ត៌មាននេះ រយៈពេល9ខែក្នុងឆ្នាំ2016ចំនួនភ្ញៀវទេសចរបរទេសនិងចំណូលដែលទទួលបានពីការលក់បានចូលទស្សនារមណីយដ្ឋានអង្គរមានការកើនឡើងបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2016បើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអង្គរចុះថ្ងៃទី1ខែតុលាបានដឹងថារយៈពេល9ខែឆ្នាំ2016នេះចំនួនភ្ញៀវទេសចរអន្តរជាតិដែលបានទិញបានចូលទស្សនារមណីយដ្ឋានអង្គរមានចំនួន1,013,300 ដែលមានការកើនឡើងដល់2.4%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2016ចំណែកចំណូលដែលទទួលបានពីការទិញបានមានចំនួន 75,699,494 ដុល្លារអាមេរិក មានការកើនឡើង 70.46% ធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ 2016 នៅក្នុងសេចក្តីប្រកាសព័ត៌មានដដែលក៏បានបង្ហាញផងដែរពីចំនួន កើនឡើង 76.65%នឹងទទួលបានចំណូលសរុបចំនួន6,463,000 ដុល្លារកើនឡើង 75.65%បាត់ធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2016ជាការកត់សម្គាល់រកចំណូលដែលបានទទួលពីការលក់បានទស្សនារមណីយដ្ឋានអង្គរទាំងអស់នឹងត្រូវកាត់ចូលទៅក្នុងមូលនិធិមន្ទីរពេទ្យគន្ធបុប្ផាចំនួន2ដុល្លារដែលដាក់បញ្ជាក់នៅផ្នែកខាងក្រៅក្នុងសម្បទដើម្បីបង្ហាញប្រាប់ដល់ភ្ញៀវទេសចរផងដែរ ជាស្ដែងចំណូលសរុបរយៈពេល8ខែឆ្នាំ2017នេះក៏បានឧបត្ថម្ភដល់មូលនិធិមន្ទីរពេទ្យគន្ធបុប្ផាសម្រាប់ការពិនិត្យព្យាបាលនិងសង្គ្រោះអាយុជីវិតកុមារកម្ពុជាចំនួន 2,931,944 ដុល្លារសូមបញ្ជាក់ថាតម្លៃបានចូលទស្សនារមណីយដ្ឋានអង្គរសម្រាប់ភ្ញៀវទេសចរបរទេសគឺមានចំនួន 3 ប្រភេទក្នុងនោះមានប្រភេទបានចូលទស្សនាមួយថ្ងៃមានតម្លៃ37ដុល្លារ ប្រភេទបានចូលទស្សនា 3 ថ្ងៃមានតម្លៃ62ដុល្លារនិងមានសុពលភាពក្នុងរយៈពេល10ថ្ងៃ ប្រភេទបានចូលទស្សនា 7 ថ្ងៃមានតម្លៃ 77ដុល្ឡារ និងមានសុពលភាពរយៈពេល 30ថ្ងៃ ងាកមកព័ត៌មានមួយទៀត ក្រោមការមើលថែទាំដោយក្រុមអ្នកអភិរក្សនៃក្រសួងបរិស្ថាន អង្គការ WCI និងសហគមន៍ កូនសត្វក្រៀលដែលជាប្រភេទងាយរងគ្រោះចំនួន 50 ក្បាល បានញាស់ដោយជោគជ័យ នៅក្នុងតំបន់ខ្ពង់រាបភាគខាងជើងនៃប្រទេសកម្ពុជា សេងបារាំងរាយការណ៍លម្អិតជូនព័ត៌មាននេះ អង្គការ WCF បានឲ្យដឹងថាកូនសត្វក្រៀលចំនួន 50 ក្បាលបានញាស់ដោយជោគជ័យ ចេញពីសម្បុកចំនួន 27 ដែលក្រុមអ្នកអភិរក្សនៃក្រសួងបរិស្ថានអង្គការ WCS និងសហគមន៍បានរួមគ្នាការពារនៅក្នុងតំបន់ខ្ពង់រាបភាគខាងជើងប្រទេសកម្ពុជាក្នុងខេត្តព្រះវិហារអង្គការ WCS បញ្ជាក់ថាកូនក្រៀលដែលទើបតែញាស់ទាំងអស់នេះផ្ដល់ជាក្តីសង្ឃឹមដល់ការអភិរក្សប្រភេទសត្វដ៏កម្រមួយនេះកុំឲ្យបាត់បង់ សត្វក្រៀលគឺជាសត្វស្លាប់មានកម្ពស់ខ្ពស់ជាងគេបង្អស់អាចហើរបានដោយកម្ពស់របស់វារហូតដល់ 1.65 ម៉ែត្រ អង្គការ WCF បានឲ្យដឹងទីថាសត្វក្រៀលវាស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទងាយរងគ្រោះពីព្រោះចំនួនរបស់ពួកវានៅលើសកលលោកនៅតែបន្តធ្លាក់ចុះខ្លាំងដោយសារការបាត់បង់និងការថមថយចុះនៃទីជម្រកដ៏សើមការរំខានរបស់មនុស្សនិងផលប៉ះពាល់ចេញពីការបំពុលផ្សេងៗ អង្គការ WCS បានបញ្ជាក់ទៀតថាសត្វក្រៀលមានរស់នៅតែក្នុងប្រទេសអូស្ត្រាលីកម្ពុជាឥណ្ឌាឡាវមីយ៉ាន់ម៉ានេប៉ាល់ប៉ាគីស្ថាននិងវៀតណាមប៉ុណ្ណោះហើយសត្វក្រៀលនៅលើសកលលោកមានប្រមាណ 10,000 ក្បាលក្នុងនោះដែរ500ក្បាលកំពុងមានវត្តមានរស់នៅក្នុងប្រទេសកម្ពុជាក្នុងនោះតំបន់ខ្ពង់រាបភាគខាងជើងប្រទេសកម្ពុជា មានប្រភេទព្រៃរបស់នឹងវាស្មៅលិតទឹកតាមរដូវដែលផ្ដល់ទីជំរកដ៏សំខាន់សម្រាប់វងសត្វក្រៀលធ្វើសម្បុកនិងពងកូនម្យ៉ាងវិញទៀតដើម្បីមើលថែវាអង្គការ WCS និងក្រសួងបរិស្ថានបានជួលសមាជិកសហគមន៍ឲ្យការពារសម្បុកសត្វក្រៀលដោយសារសត្វក្រៀលពងទល់នឹងដីងាយរងការគំរាមកំហែងពីការប្រមូលយកពងនិងសត្វដទៃស៊ីពងវាជាដើម តាមរយៈកម្មវិធីការពារសម្បុកសត្វស្លាប់ដូចជាសត្វក្រៀលនេះប្រជាសហគមន៍ដែលធ្លាប់តែប្រមូលយកពងសត្វមកធ្វើជាចំណីអាហារឥឡូវនេះបានងាកមកថែរក្សានិងការពារសត្វស្លាប់ដ៏ស្រស់ស្អាតទាំងអស់នោះវិញដោយឡែកព័ត៌មានមួយទៀត
รัฐบาลญี่ปุ่นตามระยะตูดญี่ปุ่นประจำกัมพูชีบันประดอจำนวนอัดสำนองประมาณ35ล้านดอลลาร์อเมริกาสำหรับอนุวัติกลุ่มโรงสร้างซองสเปียนบรรทอนในดับบันรองครัวได้ซาตักจำนวนกลุ่มโรงนี้หนึ่งทเวกาสร้างซองสเปียนสำหรับจำนวนประมาณปีนักนงแคดกระเจหนึ่งแคดไพรเวงอื่นเพร่ารีการลำอัดจุนปอดมินีรัฐบาลญี่ปุ่นบันประดอจำนวนอัดสำนองจำนวนใบประวันประมุนร้อยสายสปีเลียนเย็นสมานึงประมาณ35ล้านดอลลาร์อเมริกาสำหรับอนุวัติกำรุงสร้างซองสเปียนบรรทอนในดับบันรองครัวได้ซาตักจำนวนในกัมพูชีการจ่อทะเลขาดดอลนึงตะตูจำนวนนี้ทุลังระเวียงลงประสคอนรมันตรัยกระทรวงการบริการกัมพูชีนึงโลโฮรินาอุจิฮีเดฮิซาไอเกอริจิตูญี่ปุ่นประจำกัมพูชีในปรึกไงตีปีคายตุลานีมาตามกระทรวงการบริการกมรงนี้คือสเปียนจำนวนพรำในเลือดเพลจิตเลจัสบายขนมขาดกระเจนึงสเปียนจำนวนปีเทียดในเลือดเพลจิตในดับมุ้ยในขนมขาดปริเวงนึงตะบานสร้างซ่องสำหรับจำนวนสเปียนได้กบงปราบพระนิเปปัจจบอนดำใบปงเริงสมาร์ทเพียบดักกินจุนในตามมาดอยเพลจิตแตงปีนี้ชิคาโกสังเกตการไปสัปดาห์มันรัฐบาลญี่ปุ่นกับบาลปอลจุ่มนุ้ยกูซานโนนี่นึ่งจุ่มนุ้ยสำหรับกลุ่มเรื่ององค์การกระทรวงรัฐบาลญี่ปุ่นในทวีการจุ่มนุ้ยเชียงมูเลียนพรำซานโนล่าสำหรับการก่อสร้างสปีนจำนวนปีขนมขัดมันโดลกิริการเลือกกลุ่มผู้นิรันดร์เพียบในวิสัยการศึกษาขนมขัดกับปงจำดังการบอกสมานมิ้นในขนมขัดบันตีมินจีกูมันจะทาจับตั้งปีคายเมษาชั้นน้ำปีบอลดับปรำปีกัมพูชีบานตะตัวจำนวนอภิบาลพลการะบาดญี่ปุ่นประหารจีปีร้อยสายสับปรำบุญเลียนดอลลาร์อเมริกขนมนุ่มรูมิ้นเฮรันปฏิญอัดสำนองประมาณสายสับเลียนดอลลาร์สำหรับการอภิบาลทุนเทนมนุ่มดังการเปลี่ยนตักจำนวนพร้อมเตียงการกายลำอประปอนลู่บังโฮเนริทนีพรุ่งนั่งกุมใจสามปฏิญเดมประมาณปีรอยประมุ่นเลียนอลาอเมริกสำหรับการอภิบัติจำนวนภายกองตนาทำไมในกรงประเซนุปอดเมียนมวยเตี้ยกำนัดเพลย์เจียดประวัยมวยรอยสายสับประมปีกิโลเมตรได้จะกำนัดเพลย์ขมีนสวัสดิ์เพียบหนึ่งเงยเล็กลงโดยซาตักจำนวนนงขาดไปแวงเสียมเรียบหนึ่งสวายเลี้ยงจีคาดทันในตาเหมือนดาวจะรอระเบียงเซตเกตเพื่อขังตบงในมหาอันดุดมบอลตะเลเมกงนังเตยกายลำอลังวิ่งกราวประกมเจยรบธนีกีอภิวัตอาซีเอดีบีจำนวน70ล้านดอลลาร์อเมริกาขัดสุทธิรีการลำอัดจูนปอดมินีธนีกีอภิวัตอาซีบานยุลพร้อมดอลประกมเจยจำนวน70ล้านดอลลาร์สหรัฐอเมริกาดำใบช่วยฟื้นเอาวิสัยแก่เมียกุ้มนังดักจึงจูนในขนมประเทศกัมพูชีกันแต่เมียนโปรสัตเพียบสวัสดิ์เพียบตบตัวหนึ่งครัวมหันตรายเจียปิเซกากายลมอพลอยเจียดขนองแคดเปรย์เวงแคดซีมเรียบหนึ่งแคดสไฟเรียงได้เจียแคดทัดเนตามันดอยจระระเบียงเซตเกจเพื่อคางตะบงในมหาอนุดมบอลตุนเลเมกุง GMSนี่บายุงตามเศรษฐกิจประกาศปอดเมียนระบบทอนิเกียอภิวัตอาซีเดบันจังไซในไงตีปีคายตุลานีบาตามในไอเกติจวนขบวนภายในแกมเนกุมในทอนิเกียอภิวัตอาซีบานบัญเจธาในกัมพูชีพลอยทนอลจีประเภทแกมเนกุมจำบองเชียงเกได้เพื่อเอาการดักจิงจูนพลอยทนอลเมียนสาระสำคัญดอลกาอภิวัตสังกุมนั่งเศรษฐกิจระบบประเทศมวยนี้ปัจจัยโลกไซธาอนุวิสัยพลอทนอลขนมประเทศกัมพูชีเนื้อแต่มันเมียนโปรสเตพิบนั่งเนื้อแต่เมียนและกันนะใบขยายเนื้อลอยกลายปีกายลมอพลอทนอลได้เมียนทราบในขนมแคดกูดาวเตียงใบกลมรงนี้ก่อนนั่งช่วยบังการสมัติพิบระบบรถทาวิบาลขนมกากรุบกรองตรอบสมบัติพลอทนอลนี้พองได้ในขนมสิกได้ประกาศบทเมียนระบบทุนเกียร์อภิวัตอาซีบานอิดังท้าบรรดาพลทนอลในขนมประเทศกัมพูชีปัจจุบันเมียนกำรัดในการต่อจบนั่งประสัตเพียบเทียบโดยซาแต่กรอบคันกติยุทธ์ในมันต้อนเมียนและกันนะปิงลิงสมัติเพียบสถาบันในเมียนกำรัดการโจรวมระบบวิสัยไอกิจุนก็ในเมียนกำรัดได้หอยตรอบสมบัติพลทนอลเตี๊ยดซอดในควานิรันดรพิบเมียนพลจิตหนึ่งพลอยคาดประวัยมุยเมินปรามปอนบุนรอยกิโลเมตรได้สะทัดในกรอมกากรุบกรองระบบกระทรวงสาธารณการหนึ่งดักหิงจุนได้เติร์กกาชูจุลหนึ่งสตาลังวิงดำใบเลือกกำพูกาตอบชอบตุ่มเนตตุ่มน้องระบบประเทศกัมพูชีเจียปิเซจิมุยบรรดาประเทศจุดคางระบบล้วนในขนมหาอนุดมบอลตุนเลเมกุงกำรงนี้นังกายลำอกำนัดเพลย์เจียดประวัยมวยร้อยสายสับปรำปีกิโลเมตรได้เจียกำนัดเพลย์ขมิ้นสวัสดิ์เพียบนังเงยลิกลงดอยซาตับจำนวนหายขนมเปลจีมวยเคลียก็ช่วยไอเพลย์นี้อาจตอบจวบตำเนตตำน้องกรบประเดิ้ลกาลนังพ้นเตือนอากาศเทียดพองได้
គម្រោងនេះនឹងបង្កើនសមត្ថភាពរបស់រដ្ឋាភិបាលដែលមានក្រសួងសាធារណការនិងដឹកជញ្ជូនជាសេនាធិការក្នុងការគ្រប់គ្រងទ្រព្យសម្បត្តិផ្លូវថ្នល់របស់ខ្លួនឲ្យបានកាន់តែប្រសើរតាមរយៈការកែលម្អការប្រើប្រាស់និងការថែទាំ លើសពីនេះទៀតគម្រោងនេះក៏នឹងជួយបង្កើនការយល់ដឹងរបស់ប្រជាពលរដ្ឋអំពីសុវត្ថិភាពចរាចរណ៍និងច្បាប់ចរាចរណ៍ផងដែរ ព័ត៌មានជាតិជាចុងក្រោយនេះរាជរដ្ឋាភិបាលកម្ពុជាគ្រោងនឹងចាប់ផ្ដើមអនុវត្តរបបថែទាំសុខភាពដល់កម្មករនយោជិតស្ថិតនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនាដើមឆ្នាំ2018ខាងមុខនេះដើម្បីគាំពៀដល់សុខភាពរបស់ពួកគេឲ្យកាន់តែល្អប្រសើរឡើងថែមទៀតអ៊ុនសុកឡារីការលំអិតជូនព័ត៌មាននេះដើម្បីអនុវត្តរបបថែទាំសុខភាពដល់កម្មករដែលស្ថិតនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធបានក្រសួងតម្រូវឲ្យធ្វើការដ
សឲ្យកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធទាំងនោះក្នុងករណីកម្មករនិយោជិតមិនមាននិយោជកផ្ដល់ភិក្ខាទានឲ្យទេគឺក្រសួងសុខាភិបាលជាអ្នកចេញជំនួសតាមរយៈមូលនិធិសមធម៌របស់រដ្ឋាភិបាលនៅតាមមន្ទីរពេទ្យរដ្ឋនានាទូទាំងប្រទេសនេះបើតាមការលើកឡើងរបស់លោកអ៊ិតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈពាក់ព័ន្ធនឹងបញ្ហានេះលោកមុំប៊ុនហេងនាយករដ្ឋមន្ត្រីក្រសួងសុខាភិបាលបញ្ជាក់ថាក្រសួងសុខាភិបាលរងចាំតែអនុវត្តនោះទេដោយអាស្រ័យទៅលើកញ្ចប់ថវិកាដែលបេឡាជាតិរបបសន្តិសុខសង្គមមានប៉ុណ្ណោះដើម្បីបញ្ចូលការព្យាបាលប្រភេទជំងឺជាច្រើនទៀតឬក៏ប្រតិបត្តិការផ្សេងទៀតទៅក្នុងកម្មវិធីដែលក្រសួងសុខាភិបាលបានសហការជាមួយបេឡាជាតិរបបសន្តិសុខសង្គមអនុប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកឈុនអឿននៅថ្ងៃទី2តុល្លារបានអគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានគិតគូរនិងផ្តល់របបថែទាំសុខភាពនេះដល់កម្មករស្ថិតនៅសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកក៏បានស្នើឲ្យរដ្ឋាភិបាលផ្តល់សេវានេះឲ្យបានគ្រប់កម្មករស្ថិតនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធទាំងអស់ដែលកំពុងធ្វើការនៅក្នុងវិស័យផ្សេងៗដូចជាអ្នករត់ម៉ូតូឌុបអ្នកបើករ៉ឺម៉កទេសចរអ្នកលក់តាមចិញ្ចើមថ្នល់អ្នកធ្វើការផ្នែកសំណង់ដែលពួកគេទាំងនោះភាគច្រើនមានជីវភាពក្រីក្រនិងប្រឈមនឹងបញ្ហាសុខភាពខ្ពស់បើតាមការបញ្ជាក់របស់សារព័ត៌មានកម្ពុជាដឹងថាការដាក់បញ្ចូលកម្មករនិយោជិតដែលស្ថិតនៅសេដ្ឋកិច្ចក្រៅប្រព័ន្ធទៅក្នុងរបបថែទាំសុខភាពនេះនឹងធ្វើឲ្យកម្មករទាំងនោះអាចទទួលបាននូវសេវាពិនិត្យនិងព្យាបាលជំងឺដោយឥតគិតថ្លៃនៅតាមមន្ទីរពេទ្យនានានៅទូទាំងប្រទេសព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុនិយោ FM ព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិជាដំបូងនេះទូបីជាមានការរៀបរៀងតែប្រជាជនកាតាឡាននៅតែសម្រុកចូលទៅបោះឆ្នោតហើយលទ្ធផលបឋមបានឲ្យដឹងថាប្រមាណ 90% នៃប្រជាជនទៅបោះឆ្នោតគាំទ្រឲ្យចាក់ចេញពីអេស្ប៉ាញពេញភេងរាយការណ៍លម្អិតជូនព័ត៌មាននេះកាលពីថ្ងៃទី1តុល្លារប្រជាជនប្រមាណ 2.26 លាននាក់បានទៅបោះឆ្នោតប្រជាមតិផ្ដាច់តំបន់កាតាឡានចេញពីអេស្ប៉ាញនេះបើតាមការអះអាងពីរដ្ឋាភិបាលកាតាឡានដោយបញ្ជាក់បន្ថែមថា 90% នៃពួកគេបានបោះឆ្នោតគាំទ្រការផ្ដាច់ខ្លួនមេដឹកនាំក្រុមកាតាឡានលូកាភីកដេមុនបាននិយាយថាប្រជាជននៅតំបន់ភាគអេសាននៃប្រទេសអេស្ប៉ាញជាតំបន់លោកគ្រប់គ្រងនោះបានឈ្នះសិទ្ធិក្នុងការផ្ដាច់ខ្លួនជារដ្ឋឯករាជ្យបន្ទាប់ពីប្រជាជនរាប់លានអ្នកបានចូលរួមការបោះឆ្នោតដូច្នេះប្រជាជនកាតាឡានពិតជាមានសិទ្ធិបង្កើតជាសាធារណរដ្ឋមួយការបោះឆ្នោតកាលពីថ្ងៃទី1តុលានេះគឺជាការបោះឆ្នោតដែលត្រូវបានហាមឃាត់ផងដែរគឺប៉ូលីសបានជៀសយាមរារាំងនៅតាមមណ្ឌលបោះឆ្នោតមិនឲ្យប្រជាជនចូលទៅបានទេការរារាំងបានបង្កជាការប៉ះទង្គិចបណ្ដាលឲ្យមនុស្សជាង800នាក់រងរបួសប៉ូលីសក៏បានប្រើអ៊ុតស្មាត់បង្ហូតទឹកភ្នែកប្រើកាំភ្លើងគ្រាប់ជួរបាញ់រារាំងប្រជាជនចូលទៅបោះឆ្នោតប៉ូលីសក៏រងរបួសជាង10នាក់ផងដែរនាយករដ្ឋមន្ត្រីអេស្ប៉ាញលោកមារីអានូរ៉ាជយបាននិយាយថាប្រជាជនកាតាឡានត្រូវបានគេឆោបបោកឲ្យចូលរួមនៅក្នុងការបោះឆ្នោតដែលមិនស្របច្បាប់លោកបានហៅទង្វើនេះថាជាការចំអកនៃលទ្ធិប្រជាធិបតេយ្យលោកបន្តថាខណៈនេះលោកអាចប្រាប់បានពីអ្វីដែលបានដឹងនិងអ្វីដែលមិនទាន់បានមើលឃើញនៅថ្ងៃស្អែកមិនមានការធ្វើប្រជាមតិលើការបដិញ្ញាជិតដោយខ្លួនឯងនៅក្នុងតំបន់កាតាឡាននោះទេ
ទីក្រុងមូស្គូអាចនឹងពិចារណាចាត់វិធានការសងសឹកប្រសិនបើទីក្រុងវ៉ាស៊ីនតោនបន្តដាក់សម្ពាធលើប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីកំពុងធ្វើការនៅអាមេរិកនេះបើតាមការបញ្ជាក់ពីក្រសួងការបរទេសរុស្ស៊ីអ្នកនាំពាក្យក្រសួងបានប្រាប់ទីភ្នាក់ងារសារព័ត៌មានស្ប៉ាតនិករបស់រុស្ស៊ីថាប្រជាជនគួរតែយល់ថាប្រសិនបើពួកគេបង្កើតលក្ខខណ្ឌដែលធ្វើឲ្យអ្នកកាសែតត្រូវរងការគំរាមកំហែងផ្នែករាងកាយប្រសិនបើអ្នកកាសែតទាំងនោះជួបការគំរាមកំហែងដោយសារតែសកម្មភាពរបស់គេវិធានការសងសឹកនឹងត្រូវធ្វើឡើងនៅពេលក្រោយក្រសួងយុត្តិធម៌អាមេរិកថ្មីនេះបានស្នើសុំឲ្យប្រព័ន្ធផ្សព្វផ្សាយRussia Today ចុះបញ្ជីការិយាល័យនៅអាមេរិកជាទីភ្នាក់ងារមានសាខានៅបរទេសការស្នើសុំនេះរុស្ស៊ីចាត់ទុកថាជារឿងខុសច្បាប់រុស្ស៊ីបានហៅយុទ្ធនាការរបស់អាមេរិកថាជាកំហុសដ៏ធំទីក្រុងមូស្គូមិនដែលបានបណ្តេញអ្នកកាសែតបរទេសដោយដកហូតការទទួលស្គាល់ឬបញ្ចប់ទឹកដីរបស់គេឡើយព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VO FM ព័ត៌មានអន្តរជាតិជាបន្តនេះភោជនីយដ្ឋានមួយទៀតរបស់កូរ៉េខាងជើងនៅក្នុងប្រទេសវៀតណាមទើបតែត្រូវបានបិទទ្វារក្នុងពេលថ្មីៗនេះការបិទទ្វារស្របពេលកូរ៉េខាងជើងកំពុងរងទណ្ឌកម្មកាន់តែខ្លាំងពីអន្តរជាតិពាក់ព័ន្ធកម្មវិធីមីស៊ីលនិងនុយក្លេអ៊ែរពេញផែងរាយការណ៍លម្អិតជូនព័ត៌មាននេះភោជនីយដ្ឋានកូរ៉េយូជាភោជនីយដ្ឋានធំបំផុតរបស់កូរ៉េខាងជើងប្រចាំនៅក្នុងប្រទេសវៀតណាមស្ថិតនៅក្នុងទីក្រុងហូជីមិញបានបិទទ្វារកាលពីសប្តាហ៍មុននេះបើតាមប្រភពពីសហគមន៍ប្រជាជនកូរ៉េខាងត្បូងរស់នៅប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍ភោជនីយដ្ឋាននេះបានចាប់ផ្ដើមដំណើរការកាលពីឆ្នាំ2014ហើយកំពុងជួលបុគ្គលិកជនជាតិកូរ៉េខាងជើងចំនួន15នាក់ឲ្យបម្រើការបច្ចុប្បន្នភោជនីយដ្ឋានបានជូនដំណឹងថាក្រុមបន្ទាយបណ្ដោះអាសន្នណោះដើម្បីជួសជុលក៏ប៉ុន្តែបុគ្គលិកម្នាក់នៅភោជនីយដ្ឋានក្បែរនោះបាននិយាយថាវាជាការបិទទ្វារជាអចិន្ត្រៃយ៍បន្ទាប់ពីភោជនីយដ្ឋានមួយនេះបានលក់ទៅឲ្យម្ចាស់ថ្មីភោជនីយដ្ឋានកូរ៉េយូបិទទ្វារបន្ទាប់ពីភោជនីយដ្ឋានមួយទៀតរបស់កូរ៉េខាងជើងស្ថិតនៅក្នុងទីក្រុងទេសចររបស់វៀតណាមដែលបានបិទទ្វារកាលពីខែកុម្ភៈឆ្នាំមុនជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងអនុវត្តតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដាក់លើកូរ៉េខាងជើងវៀតណាមក៏បានបណ្តេញប្រធាននិងអនុប្រធានអង្គភាពពាណិជ្ជកម្មតានឈុនខាម៉ាសលបេងចេញពីវៀតណាមផងដែរធនាគារមួយនេះជាធនាគារកូរ៉េខាងជើងសង្ស័យថាជាកន្លែងលាងប្រាក់និងផ្ទេរប្រាក់សម្រាប់ការលក់អាវុធនៅបរទេសរបស់កូរ៉េខាងជើងគូបញ្ជាក់ផងដែរថាចំពោះការបិទទ្វារភោជនីយដ្ឋានកូរ៉េខាងជើងក្រៅពីវៀតណាមនៅមានប្រទេសចិនថ្មីថ្មីនេះក៏បានបញ្ជាឲ្យបិទទ្វារគ្រប់មុខជំនួញទាំងអស់របស់កូរ៉េខាងជើងដែលកំពុងដំណើរការនៅក្នុងប្រទេសចិនភាគច្រើននៃអាជីវកម្មកូរ៉េខាងជើងនៅចិនគឺជាភោជនីយដ្ឋានដែលមានប្រមាណជា100គ្រប់គ្រងដោយកូរ៉េខាងជើងក្នុងនោះមាននៅក្នុងទីក្រុងប៉េកាំងចំនួន26ព័ត៌មានអន្តរជាតិចុងក្រោយនេះមនុស្សស្លាប់នៅក្នុងហេតុការណ៍បាញ់ប្រហារនៅកន្លែងប្រគំតន្ត្រីក្នុងទីក្រុង Las Vegas សហរដ្ឋអាមេរិកកើនឡើងដល់ជាង20នាក់និងរបួសជាង100នាក់ហើយនេះបើតាមតួលេខបញ្ជាក់បន្ថែមដោយប៉ូលីសចំណែកឯខ្មាន់កំភ្លើងតែម្នាក់រៀបចំធ្វើសកម្មភាពនេះបានស្លាប់បាត់បង់ជីវិតខ្មាន់កំភ្លើងបានបាញ់រះទៅលើទីតាំងប្រគំតន្ត្រីនៅម៉ោងប្រមាណ 10:30 នាទីយប់ថ្ងៃអាទិត្យទី1ខែតុលាម៉ោងក្នុងតំបន់គណៈកម្មវិធីកំពុងដំណើរការស្រាប់តែឮសូរសំឡេងគ្រាប់កំភ្លើងភ្លាមៗមនុស្សរាប់រយនាក់បាននាំគ្នារត់ចេញពីកន្លែងកើតហេតុប៉ូលីសក៏បានទៅដល់កន្លែងកើតហេតុភ្លាមៗផងដែរតំណងផ្សាយតាមរយៈលេខ0776085888 0167771 ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VO FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីស្ដីអំពីលោកហ៊ុនសែនបន្ទោសពលរដ្ឋថាទិញបន្លែមិនចេះពិនិត្យជាតិគីមីបន្ទាប់មកទៀតគឺជានីតិស្វែងយល់ពីច្បាប់ដែលរៀបចំជូនដោយសេងបារាំងដែលបារាំងនឹងលើកឡើងស្ដីអំពីការបាញ់បោះអាវុធដោយសេរីត្រូវមានទោសកម្រិតណាបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់លោកហ៊ុនសែនហាក់បន្ទោសលើពលរដ្ឋដែលទិញបន្លែបង្ការនៅលើទីផ្សារមិនចេះពិនិត្យជាតិគីមីដោយខ្លួនឯងហើយចាំតែបន្ទោសរដ្ឋាភិបាលលោកក៏បានប្រកាសស្នើសុំឲ្យប្រជាពលរដ្ឋបញ្ឈប់ការទិញបន្លែបង្ការមានជាតិគីមី
ប៉ុន្តែអ្នកជំនាញកសិកម្មថាការទទួលខុសត្រូវរបស់ពលរដ្ឋជារឿងមួយប៉ុន្តែការស្ដីបន្ទោសពលរដ្ឋខ្មែរពីការទិញបន្លែត្រីសាច់ដោយមិនចេះពិនិត្យសារធាតុគីមីនេះហាក់បង្ហាញពីការមិនទទួលខុសត្រូវរបស់រដ្ឋាភិបាលលើការទប់ស្កាត់បញ្ហានេះបន្តទៅនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតព័ត៌មានដែលរៀបចំជូនដោយខាត់សុធីនៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅថ្លែងក្នុងពិធីសម្ពោធសន្តាគារនិងរមណីយដ្ឋានសុខាសៀមរាបនៅថ្ងៃទី2តុលានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ឲ្យក្រសួងកសិកម្មត្រូវធ្វើការងារជាមួយកសិករដើម្បីបង្កើតជាក្រវ៉ាត់បៃតងតាមរយៈការដាំដុះបន្លែបង្ការនិងចិញ្ចឹមសត្វជាដើមលោកក៏បានស្នើសុំឲ្យប្រជាពលរដ្ឋបញ្ឈប់ការទិញបន្លែបង្ការមានជាតិគីមីដើម្បីបញ្ចប់ការនាំចូលបន្លែបង្ការមានជាតិគីមីពីប្រទេសជិតខាងឬមុននឹងទិញត្រូវពិនិត្យឲ្យបានច្បាស់លាស់លោកថាការអំពាវនាវនេះគឺដើម្បីធ្វើឲ្យមានសុវត្ថិភាពចំណីអាហារពីព្រោះប្រទេសកម្ពុជាបានក្លាយជាមុខសញ្ញាទេសចរដ៏សំខាន់ដូច្នេះមិនអាចទុកឲ្យទេសចរបរិភោគហើយរាករូសនោះទេប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះបញ្ហាបន្លែមានជាតិគីមីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់បន្ទោសលើប្រជាពលរដ្ឋខ្លួនឯងដែលជាអ្នកទិញមកប្រើប្រាស់ទៅវិញដោយលោកនិយាយថាមានរឿងមួយដែលនិយាយនឹងសំណុំពរមករដ្ឋាភិបាលខ្ញុំបានឮហើយសំឡេងប្រជាជនដែលថាកុំឲ្យនាំចូលបន្លែដែលមានជាតិគីមីខ្ញុំផ្ដាំផ្ញើត្រឡប់ទៅវិញសូមកុំទិញអ្វីដែលមានជាតិគីមីទៅវាចប់បាត់ទៅហើយមកចោតតែរដ្ឋាភិបាលចោះខ្លួនឯងមិនមិនមើលផងសូមប្រជាពលរដ្ឋរួមគ្នាធ្វើពហិការកុំទិញរបស់ណាដែលមានជាតិគីមីមានរឿងមួយកន្លងទៅតែងតែឮតែតើលឺនិយាយហើយសំណូមពរមករាជរដ្ឋាភិបាលតែខ្ញុំសូមសំណូមពរត្រឡប់ទៅវិញខ្ញុំបានស្ដាប់ឮហើយនៃសម្លេងអំពាវនាវរបស់ប្រជាជនថាកុំឲ្យនាំចូលនៅបន្លែបង្ការដែលមានជាតិគីមីឬក៏អ្នកដាំដែលប្រើប្រាស់គីមីច្រើនហើយយកមកលក់នៅលើទីផ្សារខ្ញុំសូមប្រាំផ្ញើត្រឡប់ទៅវិញថាសូមមេត្តាកុំទិញនៅអ្វីដែលមានជាតិគីមីទៅវាជាប់បាត់ទៅហើយវានៅត្រង់កន្លែងហ្នឹងដោយសារតែយើងសម្រាប់ទៅទិញអាគីមីហ្នឹងដូច្នេះគេចេះតែលក់តទៅទៀតហើយរួចហើយមកចាប់តរដ្ឋាភិបាលហើយចុះខ្លួនឯងអ្នកទទួលទានហ្នឹងមិនក៏មិនមើលផងខ្ញុំមានពេលខ្លះខ្ញុំថាវាដូចជាពេកហើយដឹងហីសំណុំពណ៌ខ្លះដូចជាជុលពេកហើយទៅដឹងហីកាន់តែទិញខ្លួនឯងស្លោខ្លួនឯងហើយចុះមិនក៏មកបន្ទោសតរដ្ឋាភិបាលទៅមុខលោកផៃស៊ីផានមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យរដ្ឋាភិបាលយល់ថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលនេះគឺជាការត្រឹមត្រូវពីព្រោះប្រជាពលរដ្ឋត្រូវតែចូលរួមចំណែកទទួលខុសត្រូវបែបនេះហើយវាជាជំរើសរបស់ប្រជាពលរដ្ឋផ្ទាល់លោកបញ្ជាក់ថាសប្តាហ៍នេះប្រជាពលរដ្ឋយល់ច្បាស់ណាស់ពីចំណីអាហារមានជាតិគីមីនិងចំណីធម្មជាតិដូច្នេះវាជាជំរើសរបស់ពួកគាត់ជាប្រកបមានការទទួលការចូលរួមចំណែកក្នុងការទទួលខុសត្រូវតែជាឯនិន្នាការលទ្ធិប្រជាធិបតេយ្យហើយបើកាលណាយើងអ្វីៗរំពឹងទាំងស្រុងទៅលើរដ្ឋាភិបាលឬរដ្ឋាភិបាលនោះបានគិតថាយើងខិតនៅក្នុងរបបកុំនីសប្រជាធិបតេយ្យលោកយល់ណាស់ថាជារបបឯជាធម្មជាតិហើយរបបឯមានជាតិគីមីដូច្នេះអ្នកដែលលើកឡើងថាប្រជាពលរដ្ឋដឹងអំពីបន្លែដែលមានជាតិគីមីគឺអ្នកនឹងយល់ខុសហើយអ្នកជំនាញខាងកសិកម្មលោកបណ្ឌិតយ៉ងសង្កូម៉ាថាការអំពាវនាវឲ្យប្រជាពលរដ្ឋដាំដុះបន្លែបង្ការនិងចិញ្ចឹមសត្វនិងការបញ្ឈប់ការនាំចូលបន្លែមានជាតិគីមីពីប្រទេសជិតខាងគឺជារឿងល្អប៉ុន្តែការស្ដីបន្ទោសពលរដ្ឋខ្មែរពីការទិញបន្លែត្រីសាច់ដោយមិនចេះពិនិត្យជាតិគីមីនេះហាក់បង្ហាញពីការមិនទទួលខុសត្រូវរបស់រដ្ឋាភិបាលលើការទប់ស្កាត់បញ្ហានេះលោកបណ្ឌិតយ៉ងសានកូម៉ាបញ្ជាក់ថាពលរដ្ឋគឺជារឿងមួយប៉ុន្តែរដ្ឋាភិបាលតាមរយៈក្រសួងកសិកម្មនិងក្រសួងពាណិជ្ជកម្មជាពិសេសកម្មគនត្រូលត្រូវមានភារកិច្ចពន្យល់ពលរដ្ឋនិងត្រួតពិនិត្យទប់ស្កាត់ការនាំចូលចំណីអាហារមានជាតិគីមីហើយបើបន្ទោសតែទៅលើពលរដ្ឋតើបង្កើតក្រសួងទាំងពីរនេះមកដើម្បីអ្វីជាប្រវត្តិរឿងមួយប៉ុន្តែរឿងរដ្ឋាភិបាលក៏មានការទទួលខុសត្រូវមានចំណែកក្នុងនោះដែរហើយក្នុងនោះគឺតកតងនឹងខាងរដ្ឋាភិបាលយើងមានក្រសួងកសិកម្មយើងមានក្រសួងពាណិជ្ជកម្មពិសេសកម្មគនត្រូលណាក្រសួងកសិកម្មគឺមានកាតព្វកិច្ចក្នុងការចោះពយលគំនិតណែនាំឲ្យកសិករ
จะดำดอกผลัดไอ้เลยที่บลายแต่เมียนสวัสดีปะจำกองเตาต้องเมียนตัวนาทีตัวสิงเล็กนะเราบอกน่าแต่เมียนจิตจินมีแต่เมียนโดเลยติดซาหนอมโจเลยยังไงนะยังมีเตียงเตียวเมียนถ่ายมาลงเป็นตัวนาทีนำกระตับไปบอกล้วนมาหน่ารอภาษาหนึ่งใบหนึ่งใบช่วยเราเกี่ยวกับเราต่างเกี่ยวรวมดังดังมาเยอะๆรวมได้แต่ใครจะตายยังแต่ข้างกระทรวงต้องไปยังมาตัวเอ้ยยังมากดมันโจรวมอยู่ในมือการยินดังนั้นมาสมเจตธาปัญหาสวัสดิภาพจำในอาหารนี้เจียปิเซอาหารบรรลัยบังกาไดมีนตกสารทิศกีมีบานคล้ายติเจียกาจับอารมณ์เจียคลังได้กันลองมอกปรอเจียปรตูเตอร์สมนมโปเอารถทาบิบาลกัมพูชีช่วยตบสกัดพรัวจำในอาหารบรรลัยบังกาไดมีนตกสารทิศกีมีคือเจียเคียตกรและมกบังพลายสกภีปรตได้มันดังคลุนโลกยองสังโกมาได้เป็นนิจิสถาปนักคณะปะนโยบายมวยพองนุบัญเจบันแทมทาคณะปะระบาโลกคือคณะปะประชีธปไตยมูลฐานบานจัดตกสวัสดิภาพจำในอาหารเชียโกนโยบายอัติภาพมวยระบาคล้วนสำหรับเจ้ารวมประกุดประเจงดันดามอาสนะสำหรับกะบอชนอตชนำปีปอนดับปรำใบขมกดอยดะเจงเนื้อดำนอสไรจำนวนใบจำน้อยตีมวยคือบรรจุนมนตรีจำเนียงเฟือกาเชียประจำเชียมวยกะเสกอดามใบอ้อยปุกกัดเจดักนอมการผลัดประกอบโดยสวัสดิภาพตีปีปุ่งเริงการตรวจปีนัดอัยบานเตียงตัวนเรือตีพระนังตีใบรัดบันตังการนอมโจลอาหาปีประเทศขังไกรทัพสมกอลสกามาเพียบกาบันบาอาวุธดอยเสรีบานกัดลังยังกกราขนงริธนิพนมปิ้งได้จิกได้บารมมวยสำหรับโปรวัตเตลือซันแต่ซอกนังสวัสดิภาพสกามาเพียบกาบันบาอาวุธดอยเสรีนี่มีนแต่งการในพลอนการในเขตกรรมนังการในกุมนมจีดามยังนากระดอยการในแต่งนี้เจ้าบานสมัตกะจับขอดขลวนจีบันตอบันตบกาบันบาอาวุธดอยเสรีแบบนี้เจ้ามีนโตกำรัดนะดับใบชีเรปีปอดมีนนี่สมลงในนิ้งดับในตีสวายโยลปิชบับได้เรียบจำจูนโดยเซงบารังด้วยต่อเติมจำเรียบสู้ลูกเมทวีบ่าบ่าบ่าสมเรียบสู้บ่าบ่าลูกเมทวีในตีสวายโยปิชบับในสัปดาห์นี้หลึกโยปทิณวัตเตตงตนังกาบังบาวุฒดอยสไรตรมีนตกกำรณาจิตบุ้งจังอ้อยลูกเมทวีพดอลในยุมันในเตตงกาจุนโดนังปราประหาวุฒดอยโคชบับมีในยังลูกมาได้ลูกเมทวีบ่าบ่าสมกุลในขนมประเทศกัมพูชีมายังมีฉบับมวยสำหรับกรมอาวุธเครื่องประตูหนึ่งกรมเซลดังนั้นในขนมฉบับนั้นคือเกอไอกระทรวงปีจินตุบุญตกขนมการตัวเป็นเนื้อขนมการดอกยาบางอะไรนั่นคือกระทรวงการปีเชียดหนึ่งกระทรวงหาภัยดังนั้นบุคคลน่าได้ปราบปรามอาวุธการกับอาวุธบ่าดอยขมิ้นกาอันนี้ที่ปีกระทรวงการปิดเชียร์ในสุขภาพใดเด้คือเชียร์การปราบราคชบาปอาวุธทั้งโลกตากาปราบราอาวุธโดยมีฉบับอันนี้นั่งบังบอดโดยเสรีตรมีนโตกำรัดนาได้ลุงในทวีบ้านบ้าบ้าสมกุลนักน้องฉบับนี้กิจใจอย่างปีตัวต้อนสำหรับชนนาได้ปราบราอาวุธในคชบาปนั้นคือเกี่ยวกับตัวนักตัวเดียกี้ที่ประมวยอาคายเตอร์ปีชนำนั่งปีในจิตระปีหาสมเอิญเตอร์ปีเลียนเดียร์ปัจจัยนี่คือเชื่อตัวต้อนสำหรับอนุวัติหรือค้าปลาปลาหนึ่งอวบขอฉบับหนึ่งสำหรับใบบอสไรตามคำสั่งในฉบับคืออัตตอนใบบัญชาค้าอำเภอใบบอสไรมาเชื่ออำเภอขอฉบับหนึ่งเมนโตไอเดปัจจัยเราเป็นไงประสบายเย็นกว่าใบบอสไรเป็นอายุอัตตาพอชีวิตนะใจอาตาฟอดสมบัติเก๋บอกอาตาเป็นใจอังปีตัวแต่ละใบยังบังทั้งวิปภพชีวิตหน้าใดตาฟอดสมบัติหน้าใดคือยังสกัดอันนี้ตัวติดตามกันในมือมวยในพอตาฟอดถึงเหลือในใจนั้นสมบัติหน้าใดบ่าดูกรณีเขตกรรมหรือกรณีบังสำหรับตัวเหลือนานาเนี่ยโดยกลุ่มริมกลุ่มไฮมันให้คนกวดปราบบันเตอร์ปราบประหาวุฒิหนึ่งโดยโคชบับโดยการอาวุธหนึ่งมีนฉบับอนุญาตจังกวดโยตปราบประหารโคชบับตามปัจจัยยังมีนบอดยังมีนบอดละมือตีเซ็งสี่ตีมวยประสันยังประสันบาบุกโกมันเนี้ยก็ปราบประอาวุฒิโดยส่วนปัจจุบันคนมีนคนมีสักการกับอาวุธหนึ่งได้กระทรวงการอนุญาตจังนั้นนะหายก็เตอร์ปัจจุบันละมือเราจะอาวุธนั้นแต่บังสำหรับเกย์เตอร์กลุ่มเรียนเกย์จังเนี้ยเกย์จับก็ตัดมวยบอลละเมิดนี่คือบอลละเมิดได้สำหรับเกย์เนาะที่บ่าบังก็ปัญหาเดี๋ยวหาทางกุศลเกย์แต่เป็นเนาะ
បើគេមិនចោទសពិបត្តិប្រើប្រាស់លើកច្បាប់ទេប៉ុន្តែប្រសិនបើបុគ្គលនឹងគាត់មានអាវុធទាំងកាអាវុធនឹងដែលខុសច្បាប់ឲ្យមានការអញ្ញាតហើយទៅបានសម្លាប់ទៅបាញ់គេទៀតអញ្ចឹងតុលាការនឹងចោទគាត់ពីបទល្មើសគឺបទល្មើសការកាអាវុធខុសច្បាប់និងបទល្មើសសក្តិនឹងការសម្លាប់គេហ្នឹងហើយបាទសម្រាប់ការបាញ់បោះអាវុធដោយសេរីធ្វើឲ្យប៉ះពាល់ដល់សន្តិភាពសង្គមយ៉ាងណាខ្លះដែរលោកមេធាវីបាទបើជាធម្មតាទេការបាញ់បោះបាទវាធ្វើឲ្យប៉ះពាល់ដល់សង្គមដល់សន្តិភាពគឺទីមួយបង្កភាពភ័យខ្លាចដល់ប្រជាពលរដ្ឋបាទទាំងគាត់កំពុងធ្វើដំណើរដល់ផ្លូវឬគាត់នៅកន្លែងណាមួយឬក៏អ្នកនៅជាប់នៅក្បែរហ្នឹងគាត់ឮសូរសម្លេងគាត់ខ្លាចទទួលរងការប៉ះពាល់ដល់គាត់បាទអញ្ចឹងគាត់មានការបារម្ភមានការបារម្ភពីបញ្ហាការបាញ់បោះសេរីហ្នឹងបាទសូម្បីតែគុំថាបាញ់បោះសេរីសូម្បីតែជួនកាលទៅយើងមានការតបដៃគ្នាឬវាសមត្ថកិច្ចនឹងជនខិលខិលមួយចំនួននោះគឺឬសូកំភ្លើងហ្នឹងក៏យើងភ័យដែរគុំថាបោះសេរីទៅបីក្នុងច្បាប់អនុញ្ញាតឲ្យសមត្ថកិច្ចធ្វើការបាញ់តបដៃទៅលើជនល្មើសបាទក្នុងនៃការពីខ្លួនគាត់ឯនោះគឺគាត់មានការភ័យដូចបាទភ័យខ្លាចអញ្ចឹងបាទចុះតម្រងដល់គាត់បាញ់សេរីគាត់មានគាត់ដាច់ឲ្យបាញ់ឡើងលើថាបាញ់ឡើងលើចុះអញ្ចឹងបច្ចុប្បន្នគឺតែតែមានការផ្សេងខ្លាចហើយចំពោះច្បល់បាទក្នុងសង្គមបាទហើយធ្វើឲ្យជនពេលខ្លាំងជនខកខានជំនួសគាត់ឈឺអាការៈដើម្បីធ្វើស្កាហ្វេផ្សេងផ្សេងទៀតនៅឡើយផ្សេងទៀតបាទដល់ខ្សែយើងតែបារម្ភខ្លាចអំពីកន្លែងនឹងមួយបាទសំណួរខ្ញុំចុងក្រោយតើការជួញដូរនិងប្រើប្រាស់អាវុធដោយខុសច្បាប់មានចែងនៅមាត្រាប៉ុន្មាននៃក្រមព្រហ្មទណ្ឌតែប៉ុន្តែយើងអត់មានចែកនៅក្នុងឃើញមាននៅក្នុងចែកកងព្រំប្រទានទេបើតាមខ្ញុំមិនដឹងព្រោះវាអត់ទាន់ឃើញច្បាស់លោកខ្ញុំមើលមិនអត់ប៉ុន្តែយើងមានច្បាប់ពិសេសមួយគឺច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងបន្ទុកនិងក្រុមសែលបាទដែលច្បាប់ហ្នឹងគឺគេអនុម័តនៅចុះលិខិតនៅឆ្នាំ2005បាទដែលជាច្បាប់ពិសេសតកតងទៅរឿងអាវុធក្រុមសែលតែម្ដងបាទអរគុណច្រើនលោកមេធាវីដែលបានផ្ដល់បទសម្ភាសន៍ជុំវិសុវយោសូមបញ្ជាក់ប្រាប់អស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាប្រសិនបើអស់លោកអ្នកស្ដាប់ចង់ពិភាក្សាពីបញ្ហាផ្លូវច្បាប់អាចទំនាក់ទំនងលោកមេធាវីបានតាមរយៈលេខទូរស័ព្ទ012 676 233និងលេខ070 3013 63បាទសូមអរគុណសូមជម្រាបលាលោកមេធាវីបាទបាទសូមអរគុណបាទសូមជម្រាបលាលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ហើយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា